ขนองเปรยสดับควายเวียยุงนาโลกาอย่างอ่อนนางอ้ายบังดาขนองพนมอ่อประกุนนาอย่างสดับขมุมเวียยกกาง้าបងប្អូនរួមជាមជាទីនឹករលឹកនិងគោរពរាប់អានថ្ងៃនេះនេតិទំព័រថ្មីក្នុងសិភើចាស់មានឱកាសបានវិលមកជួបបងប្អូនដោយសន្យាទុកបាទនេតិទំព័រថ្មីក្នុងសិភើចាស់មានន័យថាជាការរៀនសន្សំដំណក់នៃគំនិតថ្មីរបស់ពលរដ្ឋនៃចិត្តសាស្ត្រចំណាស់មួយក្នុងការរៀនកែលម្អទម្លាប់នៃការរស់នៅដែលមិនចម្រើនម្ដងបន្តិចម្ដងបន្តិចគឺមានន័យថាទំនៀមទម្លាប់និងប្រពៃណីខ្លះដែលមិនបង្កើនផល unproductive គួរយើងកែលម្អឬជំរុះចោលដោយរៀនសូត្រពីបរាជ័យនិងជោគជ័យរបស់ខ្លួនយើងនិងពីអ្នកដទៃដើម្បីទទួលជោគជ័យលើមាគ៌ាជីវិតបានមនុស្សខ្មែរយើងម្នាក់ៗគួរទម្លាប់រំលឹកខ្លួនឯងជាប្រចាំថាដួលមិនមែនជាបរាជ័យទេតែងើបមិនរួចឬមិនចង់ងើបទេដែលជាបរាជ័យពិតបាទនេតិទំព័រថ្មីក្នុងសភើចាស់បានរចនាឡើងដោយមានគោលបំណងនាំមកនូវគំនិតនិងវិធីសាស្ត្រមួយក្នុងការព្យាយាមឲ្យមានទម្លាប់ស្មោះត្រង់នឹងខ្លួនឯងដោយយើងយល់ថាបើមនុស្សម្នាក់ៗមានទម្លាប់ស្មោះត្រង់នឹងខ្លួនឯងហើយយើងនឹងដឹងថាយើងជាមនុស្សពូកែយើងបានធ្វើអ្វីមួយខុសឬយើងនៅមានចំណុចខ្សោយឡាក់ការស្មោះត្រង់នេះគឺជាកញ្ចក់ដែលឆ្លុះបញ្ចាំងពីគ្រប់ទង្វើដែលយើងប្រព្រឹត្តប្រចាំថ្ងៃហើយក៏ជាកម្លាំងចលករ momentum មួយដែលជំរុញឲ្យយើងបន្តក្រេបជញ្ជក់ចំណេះដឹងដើម្បីបំពេញបន្ថែមការខ្វះខាតបន្ទាប់ពីបានដឹងថាយើងមិនទាន់រឹងមាំឬនឹកជ័យសក្តីក្នុងរឿងអ្វីមួយគឺការស្មោះត្រង់នេះហើយដែលធ្វើឲ្យមនុស្សយើងមានសក្តីក្លាហានហ៊ានសារភាពឬទទួលស្គាល់ការពិតនៅក្នុងជីវិតមនុស្សដែលស្មោះត្រង់តែមានចិត្តស្ងប់គេងលក់ទទួលទានអាហារឆ្ងាញ់មិនភ័យមិនរអើខ្នងគ្មានវិប្បដិសារៈឡាក់លកកណាសង្គមមួយមានមនុស្សស្មោះត្រង់ច្រើនសង្គមនោះនឹងមានសាមគ្គីភាពសម្បូរដោយសុខសន្តិភាពចេះស្រឡាញ់ចេះជួយយកអាសាគ្នាដោយចិត្តស្មោះស្ម័គ្រចង្កោមនៃមនុស្សស្មោះត្រង់ដែលមានការទុកចិត្តគ្មានការសង្ស័យគឺជាកម្លាំងសាមគ្គីដ៏មានពលានុភាពដែលពិបាកនឹងបំបែកបានដោយហេតុថាការសង្ស័យឬការមិនទុកចិត្តគ្នាគឺជាថ្នាំពុលដែលបំផ្លាញគ្រប់ចំណងមេត្រីភាពហើយសាមគ្គីភាពនេះក៏មិនដែលកើតមានទៅបានដោយសារតែគ្មានសេចក្តីស្មោះត្រង់ដែរព្រោះអ្វីព្រោះថាបាច់ចង្កឹះដែលរឹងមាំមិនមែនជាបាច់ចង្កឹះដែលធ្វើដោយឫស្សីពុកទេដូច្នេះគឺសាមគ្គីភាព solidarity នេះហើយដែលជារូបមន្តដ៏សច្ចៈ legitimate formula តែមួយគត់ដែលយើងអាចរួមគ្នាជួយដោះស្រាយបញ្ហាទាំងឡាយរបស់ខ្មែរបានបាទដើម្បីឲ្យបានទៅដល់សង្គមមួយដែលយើងកំពុងសុបិនមនុស្សខ្មែរត្រូវចាប់ផ្ដើមរៀនឲ្យមានទម្លាប់ចេះលើកទឹកចិត្តគ្នាចេះជួយផ្ដល់កម្លាំងចិត្តឲ្យគ្នានឹងគ្នាដោយជំរុញចោលឲ្យអស់នូវទម្លាប់មកអាប់គ្នាទម្លាប់បន្តិចបង្អាក់ដែលជាទង្វើក្តិចត្រួយសរសៃសសងនៃសង្គមដោយរៀនអនុវត្តតាមផ្លូវកណ្ដាលនិងលះបង់ឲ្យបាននៅលំអៀងដោយអគតិទាំង4ដោយសុភាសិតខ្មែរមួយបានពោលទុកមកថាចំណេះជាអាហារប្រាជ្ញាជាអាវុធឡាក់បាទយើងក៏ដឹងដែរថាកម្មវិធីនេះគ្រាន់តែជាទឹកមួយដំណក់តូចក្នុងផ្ទៃមហាសាគរតែប៉ុណ្ណោះតែយើងជឿជាក់ថាឲ្យតែមានឆន្ទៈនិងមានមជ្ឈបាយដើម្បីខ្លួនយើងនិងដើម្បីសង្គមជាតិ
มนุษย์มาเยื้องกัวจมรุ่งเลือกตึกจัดเนี้ยมันเต็งมันดองมันเต็งมันดองปุ๊บเปียปอจุมเฮียนตีมวยไอ้บานนุษย์เติบเยื้องอัดโดตุ่มล็อบได้มันจำราบานบานดำใบตัวตัวบานบัดปิดสาวขนงกาตุ่มล็อบเลือกตึกจัดเนี้ยนังบานโยกการแต่จะบ้าปิดติดโพลในการเลือกตึกจัดในตีเยื้องบานเลือกโยอัตบัดสำเร็จแน่นอนมวยหรือบอลโลกนิกวูจิกีจนเจียดออสเตรเลียได้จีบรอปิกาขมิ้นได้เจียงมาเนี่ยบานทวายบาลุกนิกวูจิกีเจียมนุปิกามาเนี่ยแต่โลกบานเถอคลุนโลกเอารังมองคลายจีบอกูลกุมรู้ดอลละใบมาเนี่ยตู้เตียงสกอลโลกเจียเจียงมันดาวคลุนเอาออสเซนคัมติดตามปิกาเพียบระบอกคลุนบานอัตบอดนี้บานปลายเจียปิซาขมายดักชมบานเคนแคมระหายเมียนสกดายเรียบรอบเจียลมดับลมดอยดูต่อตันนี่พี่ขายปรังประคุณลูกเอาอย่างเอาประคุณเอาดอกขายวสากเอาหน้าสลับขมุมมา Like when I started, you know, going to school and stuff, a lot of people put me down, you know what I mean? Like people tease each other. I mean people come up and say, hey, you're fat, you're fat, you're fat.ខ្ញុំចង់និយាយពីពេលដែលខ្ញុំទៅសាលារៀននៅពេលនោះមានមនុស្សច្រើនណាស់បាទមើលងាយខ្ញុំព្រោះខ្ញុំជាមនុស្សពិការអត់ដៃអត់ជើងដូចគេគ្រប់គ្នាពេលខ្ញុំត្រឡប់មកផ្ទះវិញខ្ញុំឈរនៅមុខកញ្ចក់ឃើញថាខ្ញុំអត់ដៃអត់ជើងខុសពីគេឯងមែនសង្គមមនុស្សតែងបង្អាក់គ្នាទៅមកថាអ្នកនេះខ្មៅពេកសពពេកទៀបពេកពុះពេកធាត់ពេកស្គមពេកណាជាធម្មតានៅក្នុងសង្គមមនុស្សអ្នកម្នាក់ហាក់ដូចជាខំធ្វើខ្លួនដើម្បីតម្រូវចិត្តអ្នកដទៃដើម្បីចូលជាមួយគេចុះដើម្បីបានទទួលការរាប់អានឬការសរសើរឡាព្រោះថារូបរាងស្រស់ស្អាតឬមិនស្អាតវាហាក់ដូចជាសំខាន់ចំពោះខ្លួនយើងហើយវាក៏សំខាន់ចំពោះអ្នកដទៃដែរជាមនុស្សពិការអត់ដៃអត់ជើងម្នាក់មានមនុស្សច្រើនណាស់ដែលប្រាប់ខ្ញុំថាខ្ញុំធ្វើនេះមិនកើតធ្វើនោះមិនកើតគឺខ្ញុំមិនល្អគ្រប់គ្រាន់សម្រាប់ពួកគេទាល់តែសោះបើគេថាយើងមិនស្អាតគេនឹងមិនស្រឡាញ់រាប់អានយើងតើមានអ្នកណាស្រឡាញ់យើងអញ្ចឹងបើគេមិនរាប់អានយើងតើមានអ្នកណារាប់អានយើងការភ័យខ្លាចរបស់យើងគឺបើគ្មាននរណារាប់អានយើងយើងនឹងរស់នៅម្នាក់ឯងគ្មានមិត្តភក្តិនឹងគេខ្ញុំសួរខ្លួនឯងថាដែលខ្ញុំពីការអត់ដៃជើងវាជាជីវិតរបស់គេឬជាជីវិតរបស់ខ្ញុំការពិតខ្ញុំមិនអាចដូរភាពពីការរបស់ខ្ញុំបានទេតែខ្ញុំអាចដូរទម្លាប់នៃការរស់នៅនិងការគិតពិចារណារបស់ខ្ញុំបានគឺវាពិតជាពិបាកខ្លាំងព្រោះមនុស្សច្រើនណាស់ដែលចូលចិត្តបន្ទោសអង្អាប់និងប្រមាថមើលងាយខ្ញុំរាល់ថ្ងៃហើយនៅពេលនោះខ្ញុំក៏ចាប់ផ្ដើមខូចចិត្តជឿគេថាខ្ញុំពិតជាមនុស្សបរាជ័យមិនអាចធ្វើអ្វីបានមែនជាមនុស្សដែលគ្មានអ្នកណាចូលចិត្តយកធ្វើជាមិត្តខ្ញុំបានដឹកម្នាក់ឯងថាខ្ញុំមិនអាចទៅទាត់បាល់លេងមិនអាចទៅជិះកង់លេងឬទៅហែលទឹកលេងដូចគេឯងបានតើខ្ញុំត្រូវធ្វើយ៉ាងណាដែលធ្វើឲ្យគេទទួលខ្ញុំបានដោយភាពអស់សង្ឃឹមខ្ញុំក៏ចាប់ផ្ដើមក្រៀមក្រំក្នុងចិត្ត depressed ដែលហេតុថាខ្ញុំត្រូវរស់តទៅទៀតដូច្នេះតើខ្ញុំចង់រស់នៅជាមនុស្សបែបណាខ្ញុំគ្រាន់តែរស់ដើម្បីតែស្លាប់ឬយ៉ាងណាខ្ញុំមានសំណួរច្រើនណាស់ដែលគ្មានចម្លើយសោះខ្ញុំសួរឪពុកម្ដាយខ្ញុំខ្ញុំសួរមនុស្សដែលនៅជុំវិញខ្ញុំថាហេតុអ្វីបានជាខ្ញុំខុសគេយ៉ាងនេះគ្មាននរណាម្នាក់ឆ្លើយនឹងសម្រួលខ្ញុំបានសោះមានរឿងច្រើនណាស់ក្នុងជីវិតដែលមិនអាចកែប្រែបានហើយយើងត្រូវតែបន្តរស់ជាមួយតែទោះជាយ៉ាងណាយើងមានជម្រើសពីរគឺលះបង់សេចក្តីព្យាយាមឬបន្តរស់នៅតទៅទៀតខ្ញុំចង់សួរថានៅក្នុងករណីនេះតើអ្នកទាំងអស់គ្នាជឿលើការអត់តម្លៃរបស់អ្នកដទៃឬមានជំនឿលើខ្លួនឯងខ្ញុំ
្ញុំចង់ប្រាប់អ្នកថាជីវិតគួរឲ្យចាប់អារម្មណ៍ណាស់ជីវិតជាផ្លូវមួយឧទាហរណ៍ពីការអត់ដៃជើងដូចខ្ញុំពេលមានអាសន្នត្រូវប្រើទូរស័ព្ទហៅទៅអ្នកណាម្នាក់ឲ្យគេមកជួយតើខ្ញុំត្រូវធ្វើយ៉ាងណាខ្ញុំត្រូវសូត្រមន្តអាគមឬបន់ស្រន់ឲ្យវត្ថុស័ក្តិសិទ្ធិអ្វីមួយមកជួយខ្ញុំទេគឺខ្ញុំត្រូវតែខំព្យាយាមធ្វើតែខ្លួនឯងមួយជំហានម្ដងមួយជំហានម្ដងมันสำคัญទេជំហានវែងឬខ្លីឲ្យតែមួយជំហានម្ដងមួយជំហានម្ដងទៅរកចំគោលដៅពេលខ្លះខ្ញុំត្រូវវង្វេងពេលខ្លះខ្ញុំត្រូវរអិលដួលតើខ្ញុំត្រូវធ្វើយ៉ាងណានៅពេលដែលខ្ញុំដួលបើអ្នកដេកដួលនៅលើដីតើអ្នកអាចបន្តទៅដល់គោលដៅបានទេពិតណាស់ជួនកាលជីវិតត្រូវទទួលបរាជ័យម្ដងហើយម្ដងទៀតដោយត្រូវរលំដួលហើយពេលខ្លះអ្នកគ្មានទាំងកម្លាំងកំហែងនឹងងើបឈរបានទៀតផងអ្នកមិនទាំងដឹងថាតើនឹងមានអ្វីកើតឡើងទេនៅថ្ងៃអនាគតបើអ្នកបន្តភ័យព្រួយពីអ្នកដទៃដែលគេគិតអាក្រក់ពីខ្លួនអ្នកការភ័យព្រួយទាំងនេះនឹងបន្តិចបង្អាក់ដំណើរជីវិតរបស់អ្នកខ្ញុំសូមសួរអ្នកថាតើមានសេចក្តីសង្ឃឹមទេក្នុងជីវិតរបស់អ្នកខ្ញុំគ្រាន់តែចង់ប្រាប់អ្នកថាជាមនុស្សពិការអត់ដៃជើងនៅពេលដួលខ្ញុំមិនអាចនឹងងើបឈរបានទេតែការពិតចំពោះខ្លួនខ្ញុំខ្ញុំនឹងព្យាយាម100ដង1000ដងដើម្បីងើបឈរឲ្យបានតែបើខ្ញុំបរាជ័យទាំង100ដង1000ដងហើយលះបង់ការព្យាយាមនេះខ្ញុំពុំអាចក្រោកឈរបានទេតើខ្ញុំអាចក្រោកឈរបានទេអញ្ចឹងពិតណាស់បើខ្ញុំលះបង់ការខំតស៊ូព្យាយាមខ្ញុំនឹងមិនអាចក្រោកឈរបានទេតែផ្ទុយទៅវិញបើខ្ញុំខំព្យាយាមម្ដងហើយម្ដងទៀតដដែលដដែលនៅពេលណាដែលខ្ញុំបន្តខំព្យាយាមមិនឈប់ឈរខ្ញុំនឹងមានឱកាសក្រោកឈរបានចូលអ្នកចាំថាពេលដែលអ្នកដួលដេកនៅលើដីនោះមិនមែនជាទីបញ្ចប់ទេលុះត្រាណាតែអ្នកជប់ជាយាមខ្ញុំនិយាយនេះមិនមែនមានន័យថាខ្ញុំដឹងពីបញ្ហាដែលអ្នកទាំងអស់គ្នាមាននោះទេគឺខ្ញុំមិនដឹងថាតើទំហំនៃការជឿចាប់របស់អ្នកធំប៉ុណ្ណាទេខ្ញុំមិនដឹងទេថាអ្នកមានអារម្មណ៍ឯកាយ៉ាងណាខ្ញុំក៏មិនដឹងដែរថាជីវិតអ្នកមានទរណភាពពិបាកយ៉ាងណានោះដែរខ្ញុំគ្រាន់តែចង់ប្រាប់អ្នកថាជីវិតនឹងមានឱកាសជានិច្ចបើអ្នកនៅតែខំព្យាយាមមិនលះបង់ការតស៊ូបើខ្ញុំជាមនុស្សពិការគ្មានដៃគ្មានជើងហើយអាចឈរវិញបានអ្នកទាំងអស់គ្នាគួរតែអាចធ្វើបានដែរខ្ញុំចង់ប្រាប់អ្នកដែរថាខ្ញុំរកបានកម្លាំងចិត្តដោយសារជំនឿមួយរបស់ខ្ញុំហើយអ្នកទាំងអស់គ្នាក៏អាចរកកម្លាំងចិត្តបានដោយសារជំនឿអ្វីមួយរបស់អ្នកបានដែរគ្រាន់តែចាំថាឧបសគ្គទាំងនេះមិនមែនជាទីបញ្ចប់ទេគឺវាសំខាន់ណាស់ថាតើអ្នកត្រូវទៅដល់គោលដៅយ៉ាងណានោះគឺអ្នកត្រូវតែបានទៅដល់គោលដៅដោយភាពរឹងមាំតើអ្នកចង់ដឹងទេថាតើខ្ញុំបានកែខ្លួនពីមនុស្សក្រៀមក្រំ depressed មកជាមនុស្សមានជោគជ័យម្នាក់បានដោយសារអីកាលពីខ្ញុំអាយុ8ឆ្នាំខ្ញុំតែងតែផ្ដុំគំនិតតែទៅលើអ្វីដែលខ្ញុំគ្មានខ្ញុំតែងនឹកថាប្រសិនបើខ្ញុំមានជើងប្រសិនបើខ្ញុំមានដៃប្រសិនបើខ្ញុំចេះឬចុះឡាក់បើយ៉ាងនេះតើខ្ញុំអាចធ្វើអ្វីបានចឹងពិតណាស់ទោះជាយ៉ាងណាខ្ញុំអាចមានជម្រើសខ្ញុំអាចបន្តធ្វើជាមនុស្សក្រៀមក្រំដោយសារអត់ដៃជើងបានឬក៏ជាមនុស្សចេះតាំងគុណដោយសារខ្ញុំកើតមកជាមនុស្សម្នាក់មានកូនជើងខ្លីតូចមួយដែរជាមួយកូនជើងតូចខ្លីនេះខ្ញុំអាចដោះថ្មិញខ្ញុំអាចសិតសក់រៀបចំខ្លួនទៅថ្នាក់រៀនដូចក្មេងដទៃទៀតដែរដោយហេតុនេះខ្ញុំអាចធ្វើដំណើរជុំវិញពិភពលោកដោយសារភាពរឹងមាំរបស់ខ្ញុំមុននឹងខ្ញុំបានមកដល់ដំណាក់កាលនេះខ្ញុំតែងសួរខ្លួនឯងថាខ្ញុំជាអ្នកណាខ្ញុំគឺជា Nick Wujcicki ចុះ Nick Wujcicki ជាអ្នកណាដែរពេលទៅសាលាខ្ញុំខំត្រាប់តាមគេដើម្បីបាន
การรบอ่านเมียนมุดเพะหนังเกย์ขยมคอมเรียนเจตามเกย์เรียนพักเรียนจุตามเกย์ดำใบโจลจมวยเกย์จ่อขนมกลัวบ่มนองกิดเวปิกาปิดขยมปานโจรวมประพฤติเรื่องอวาสายจมวยเกย์ดำใบบานการรบอ่านบานสบายจมวยเกย์ไอดาจิกาสบายมันอยู่องไวแต่การปิดเปิดล้างสว่างบัดสว่างไอปัญหาระบอกย่อมเนื้อดอดได้ปลุกกรุบตุ้งเบอร์ระบอกย่อมร้อนใจจิตกาเกิดวิปปัญหาเยียบมันดอหสันแต่พนกจุ่มเฮียนตะมุกระบอกย่อมนี้คือเจียจุ่มเฮียนตะมุกเข้าตื่นดานเนื้อเป็นหน้าแดนเนะบันไดอ่อยเนะดอกตีหรือมัดแพะบำบัดตัดเจ็บเนะบ้านเนะนังเตยเจียมนุปราชัยปัดปัดคือบานในทาเนะนังบอกจุ่มเฮียนตะรกกาดูรุลุ่มเจียประกอบโดยฉะนั้นในปีนี้เนี่ยมีนจุ่มเรือจะพัดซ้ำหนึ่งรูนั้นนะในปีนาเนี่ยรกคืนกู้บำนองระบอบเวียคือเนี่ยเติบแต่เริงมอมกุมมันดอยอ้อยเปี่ยมันตุ้ยบังอักหรือเปี่ยมันบะตึกจัดระบอบมนุษย์ดอกเตยเจ้าอัติปุลหมกเลือตึกจัดระบอบเนี่ยบานพระธาอย่างนี้มันแม่นจีเรื่องระบอบเนี่ยเตยแต่จิกาควักควายอัปยศระบอบเนี่ยดอกเตยอันปีเรื่องเนี่ยโจจีเวียงอาจง่ายปีกรมมนุษย์ได้โจจัดบังอับหรือมันเลือกจัดจัดหอยกลมยกจัดตกดักสลับเปียได้มันจำราจังนี่เนี่ยเราเรียนเลือกจัดจัดกลุ่นไอ้ได้ในเยี่ยเปียเลือกจัดจัดไอ้บางจานหอยรุ่นเนื้อจัดมนุษย์จังไรได้โจจัดในเยี่ยเปียเลือกจัดจัดเปียดันเนี่ยเราคุ้มปอดจะได้การเลือกจัดจัดเนี่ยมันเมียนกำลังจัดเมื่อเคยเมียเกียจิบทำไมมวยประกอบได้วัตถุบำนองนี่ฮะคือจิตอจิตปุรนิกาลึกจัด The power of encouragement เบยกตังพิคายปรังประคุณโลกาวยาอัตปุรนิกาลึกจัดในปีนี้จับแต่ปัญหาบ้านขนมเนียมจิตปุรอดในประเทศมวยเนตีตุมปอทำไมขนงสิเพลจ๊ะกือจิกาคัดคอมปรังแปรงสะละบ้องมันแจงกุมนัดอยู่บอลขนงกูดบ่มนองมวยหายแต่มวยกดกือโจรวมทั่วไปเพื่อกระเทียนจิวิจิเมียนดอสังกุมมาเจี๊ยดขนงในสระลังแทระสาหนังกาเปียส้มจิมเรียบถาเนตีตุมปอทำไมขนงสิเพลจ๊ะแจ้งสายไปจำสัปดาห์ได้รวมซ้อมได้อัตบอดสัมเพียกัดจดเจกไปเพื่อซาเมียนปรมแดนอัตบอดสำเร็จเซ็งๆเนตีอบรมนังศาสนาละกรรมพิธีนี้จะระบบบองโอนแต่งอ้อได้เจียกหมายนังสมสวากุมครบกาติเตียนแก่ลมอ้อนังกาโจรวมใจรุมเล็กกุมนัดโยบอลวิจิมีนระบบบองโอนเนตีตุมปอทำไมขนงสิเพอเจ๊ะสมจุมรีบเลียตรำปนนะสมอ้อกุนบองโอนได้จับอารมณ์สดับอปรกุณเอ้ยดักยมทลอบมรุงเนื้อเอ้ยลมมชุบจังก็เอ้ยสตรเอ้ยขมายเอ้ยตรุกกันเอ้